បានច្រើនព្រោះ10000នេះក៏មិនទេខ្ញុំអត់ធ្វើដឹងបានទៅផ្សារដែរណាគេខ្លះទៅក៏មកវាជ្រុះតាន់ក៏មកគូស៊ីតាន់តែរសជាតិវាឆ្ងាញ់បងវាបទុំណាចឹងវីដេអូមានប៉ុណ្ណឹងជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាមកទៀតហើយបងប្អូនមកទៀតហើយនេះមកបេះស្វាយបងប្អូនបេះស្វាយស្វាយផ្លែបងប្អូនហើយផ្លែបេះបងប្អូនដើរបេះបេះយកទៅបន្ទុំបងប្អូនយកទៅបន្ទុំនេះអានេះស្វាយខ្លែបងប្អូនណាស្វាយនិយាយទៅស្វាយនេះយូរឆ្នាំហើយបងប្អូនតាំងពីជាដូនជាតាមកពូជហ្នឹងគាត់ទៅបានមកដើមបងប្អូនណាគាត់ទុកនេះក៏ទុកនិយាយក៏ទុកញ៉ាំបងប្អូនវាពីវាទុំវាឆ្ងាញ់បងប្អូនវាខ្ចីចាស់វាមិនញ៉ាំទេបងប្អូនដោយសារតែវាជូរបងប្អូនវាទុំបានទុំលេខ1ទុំហើយទី1វាអត់ស្អុយទេទុំវាផុសពីស្វាយការមៀតបងប្អូនការមៀតអត់ទុំស្អុយផ្លែច្រើនបងផ្លែច្រើនមូសបងហើយមូសច្រើនណាមូសច្រើនបងណាដូចនេះផ្លែអានេះហៅផ្លែខ្លែបបងខ្លែបខ្លែបអានេះទុំលេខ1បងទុំឆ្ងាញ់ហើយទី1ទុំអត់មានចេះស្អុយទេបងប្អូនណាទុំមិនចេះស្អុយទេបានខ្ចីមកចាំនិយាយទេជូរបងប្អូនហើយវាខុសពីស្វាយការមៀតបងប្អូនស្វាយការមៀតណោះពីមួយយ៉ាងម្នាក់បងប្អូនណាវាទុំអត់កើទុំស្អុយហ្មងការមៀតបងប្អូនទុំស្អុយហើយវាអត់ឆ្ងាញ់ទេបានវាសូវជូរពីខ្ចីវាខុសពីស្វាយនេះបងប្អូនណាវាមួយយ៉ាងម្នាក់ញ៉ាំនេះបេះស្វាយ2 3បងយកទៅផ្ទះគ្រាន់ទុកញ៉ាំគ្រាន់ទុកបន្ទុំអាណារៀងក្រហមក្រហមក្បាលការមៀតហ្នឹងអីខ្លែហ្នឹងគ្រាន់បេះបន្ទុំហើយបងប្អូនក៏វាជូរទៅយើងទីមួយយើងបានមើលបានអីទេគូវិស៊ីបងគូយើងលបងយើងចិត្តទៅខាងក្រោយខាងនោះខាងជាហៀងខាងមុខណាវាអត់តន់ចិត្តស្រួលទេបងប្អូនណាអញ្ចឹងវាស៊ីហើយអានេះដើមគ្រូបងប្អូននេះដើមគ្រូដើមអីនេះបងប្អូនហើយងាប់មេឃងាប់អីអស់ហើយបងប្អូនឮតែមីក្រូបនមីក្រូការទេបងប្អូនហើយតែណាកិច្ចផុតទេឥឡូវមកចាំតែថ្ងៃសៅរ៍ក៏ថ្ងៃអាទិត្យទេបងប្អូនថ្ងៃណាត់តែឮមីក្រូដែរបនទៀនបនទៀនបងប្អូនមីក្រូធុងបាសមីក្រូធុងបាសអូចឹងរីកជាមួយខ្ញុំការបេះជាមួយខ្ញុំទាំងអស់គ្នាបងបេះបេះ1 2 3 4ទៅគ្រាន់ទុកបន្ទុំមកក៏អាណាមកមកឯងយើងញ៉ាំខ្លះទៅបងប្អូនណាក៏វានេះក៏មកវានិយាយទៅក៏មកវាជ្រុះទាន់ក៏យើងភ្លេចមើលទេគូអីស៊ីណាដោយសារផ្លែហ្នឹងលក់1គីឡូវាថ្លៃដែរឥឡូវបងប្អូនដោយសារតែវាទុំវាឆ្ងាញ់លេខ1វាចេះស្អុយទេទុំអានេះហៅស្ផ្លែស្វាយខ្លែបបងប្អូនខ្លែបនេះបងប្អូនដៃមួយកាន់កាមេរ៉ាដោយសារតែអត់បាននេះបងប្អូនអត់បានទិញដូងក៏មានកាមេរ៉ាមែនអត់មានបងប្អូនហើយអញ្ចឹងថតខ្លួនឯងធ្វើខ្លួនឯងបងប្អូនហើយដៃមួយកាន់កាមេរ៉ាដៃមួយបេះស្វាយបងប្អូនណានេះឈូសបងប្អូនឈូសអត់បើមកឈូសទៅក្រៅចចប់ទុំហើយបងប្អូនស្គីទុកតាំងមួយយប់អីយើងបានញ៉ាំណាមិនមកមួយទេបងប្អូនហើយមក2 3អានេះខ្ចីបងប្អូនអានេះចាស់ជ័រច្រើនណាបងប្អូនដោយសារវាអត់ចេះស្អុយដោយសារតែវាជ័រច្រើនហើយទុំឯងបងប្អូនទុំណាទុំទុកតាមមួយយប់ឬក៏និយាយទៅថាមួយយប់បានញ៉ាំហើយបងមួយយប់ពីរយប់ណាអ្នកខ្លះគេអត់ទុំតាន់ទេបងប្អូនណាគេតម្រូវតែគេបេះលក់ទុកបន្ទុំអីគេបេះតែប៉ុណ្ណឹងគេទុកឲ្យបងប្អូនដោយសារវាល្អប៉ុណ្ណឹងហើយទី1វាចេះស្អុយទេបងប្អូនខ្ញុំដែរឃើញផ្លែនឹងស្អុយមិនទេបងប្អូនតាមពីកើតមកតែឃើញចេះស្អុយវារឹងសាច់វាណៃល្អបងប្អូនវាខុសពីស្វាយការមៀតណោះបងប្អូនណាការមៀតណោះមកចាំតាទុំឯការមៀតអត់តែរៀងចាស់មិនមកតិចតួចអីវាស្អុយបងប្អូនមានពងតកើឯងមកស្វាយខ្លែបនេះមកស្វាយខ្លែបនេះវាអត់ចេះស្អុយបងប្អូនខ្លែបណាវាចេះស្អុយទេអានេះតែរៀងចង់រៀងស្ទើអត់អីបងប៉ុណ្ណឹងយើងបេះបន្ទង់បានហើយប៉ុណ្ណឹងណាយើងយកថងមកបេះមកទុកហ្នឹងបាន2បងអានេះថា1គីឡូលក់ទៅដឹងពីវាទុំបេះលក់តែសាររសជាតិវាឆ្ងាញ់បងទុំវាឆ្ងាញ់អានេះចាំទុកមិនម៉េចទុកទេបងទុកក៏ទុករ៉ែនេះមកទៅយើងមាននេះទេ វាបែរណារៀងចាស់ចាស់រៀងចាស់ចាស់ក្បាលរៀងនេះរៀងក្រហមក្បាលបងប្អូនរៀងក្រហមក្បាលបាទចាំយើងបេះតែថាខ្ញុំបេះតែពីរមួយមិនទេបាទតែវាតងវាចិត្តគ្នាបងប្អូនណាតងចិត្តគ្នាទៅវាធ្លាក់វាតាមគ្នាបងប្អូនណាតាមគ្នាមកឆ្នាំនេះផ្លែស្វាយផ្លែច្រើនបងប្អូនផ្លែច្រើនណាដូចស្វាយនោះអីតែមានបាសគាត់ផ្ទះអ៊ំនោះបងប្អូននោះសារការមានណាបងប្អូនការមានបាសគាត់ទុំហើយបងប្អូនទុំឲ្យខ្ពស់ខ្ញុំប្របាក់បេះអានោះទុំខ្លាំងហើយបងប្អូនព្រឹកឡើងឈូសកព្រឹកឡើងភ្លេចមើលអីឈូសបាត់ហើយអានោះអត់តែព្រឹកយ៉ាងយើងភ្លេចមើលអីវាឈូសខ្ទេចបងប្អូនណាឈូសបាទតើការខ្ញុំងើបពេលព្រលឹមម៉ោង5ខ្ញុំដើរហើមានដើរហើខ្ញុំឃើញខ្ញុំ1 2អីបងប្អូនចកាវាធ្លាក់មកបែកវាអត់ល្អបើវាធ្លាក់ចឹងវាខ្ពស់ពេកធ្លាក់មកបែកហ្មងអានេះបានមួយដើមដែរមួយដើមចិត្តគ្នាបងប្អូនណាមួយដើមដែរអូមកមើលទៅបានតែពីរហ្នឹងឯងបងប្អូនមើលទៅអត់ទោះវានៅស្ទើរខ្លាំងបងប្អូនវានៅស្ទើរខ្ចីខ្លាំងគឺមានតែពីរហ្នឹងមើលទៅបងវាហៅតនក្រហមក្បាលវាផងបើយើងបេះបន្ទោះវាស្ទើរពេកវាទៅអត់ឆ្ងាញ់ហ្មងក្រហមតិចតួបើខ្ញុំបេះបងណាខ្ញុំបេះបងប្អូនអានេះអត់អីបេះបានអត់តែក្រហមតិចតួចបងប្អូនបេះបានបេះបន្ទុំទៅអានេះអូអានេះល្អបងប្អូនល្អទុកកាពីយប់ឆ្ងាញ់ណាបងប្អូនវាឆ្ងាញ់មកយើងចេះតែនេះបងកុំឲ្យបញ្ឈូសដល់មើលអត់នេះទេបងប្អូនអើយผมដើមមូសខាំមូសច្រើនណាបងប្អូនមូសច្រើនទៅថែពាក់ឲ្យដេវែងបើខ្ញុំមកផ្លេកខ្ញុំផ្លេកពាក់បងប្អូនពាក់នេះខ្លាយបងប្អូនខ្លាយឆ្នាំនេះផ្លែច្រើនរាល់ឆ្នាំតិចតួចទេបងប្អូនឆ្នាំឡើងនេះបានប៉ុន្មានបាន4ហ្នឹងបងប្អូនក្រហម4អានោះមកទេអានោះទៅខ្លាំងបងប្អូនគឺបែរណារៀងក្រហមតិចតួចយើងទុកតើ2 3យប់ទៅបានហើយបងប្អូនវ៉ាវងឹតតែយប់ហើយបងប្អូនយប់ហើយនោះបាសគាត់អូផ្លែច្រើនណាស់បងប្អូនខ្សែតាផ្លែខ្លែបងប្អូននោះកហើយអានោះដើមយូរហើយបងប្អូនតាំងពីខ្ញុំតន់កើតដើមនោះធំខ្ពស់មកធ្លាក់មកបែកហ្មងដល់បែបបន្ទុំអស់ហើយបងប្អូនវានៅស្ទើរខ្លាំងបងប្អូនវាអូអានោះមួយបងប្អូនបានមួយបងប្អូនណាទៅពួកអានេះក្រហមខ្លាំងបងប្អូនក្រហមខ្លាំងក្រហមជាងខ្ញុំបេះ4មិញទៀតនេះបងប្អូនវ៉ាវបានមួយបងប្អូនហើយនេះក្រហមខ្លាំងបងប្អូនក្រហមជាងប្រហែលនេះ4ទៀតនេះយើងហូបបានហើយបងប្អូនណាយើងហូបមកជាហៀងទៅទុកមកជាហៀងវាខ្ញុំនិយាយតាមត្រង់ស្វាយប្រភេទស្វាយខ្លែបនេះខ្ញុំតាំងពីនេះមកខ្ញុំមកដែរគឺវាទុំទាំងអស់ទេបងប្អូនណាវាទុំដូចអានេះទុំចឹងអានេះទុំយើងហូបបានណាបងប្អូនអានេះវាទុំខ្លាំងជាខ្លាំងអានេះល្មមអានេះរៀងចាស់បងប្អូនណារៀងចាស់រៀងហឹងចឹងអានេះតែទុកតាមមួយយប់អីហូបបានទាំងអស់ហើយបងប្អូនណាមួយយប់ពីរយប់ហូបបានទាំងអស់បើយើងចង់ហូបឥឡូវក៏បានដែរទុកបោះអានេះហូបទៅបានក៏វារៀងជូរវារៀងចាស់បងប្អូនណា ចឹងស្វាយផ្លែហ្នឹងវាទុំកាលវាចាប់ទៅទុំមកវាអត់ទុំទាំងអស់ទៅហ្មងទេបងប្អូនណាវាខុសពីស្វាយនេះវាទុំមួយចាហៀងហ្មងតោះគប់វាទុំទាំងអស់តោះវាអត់មកតែវាទុំអានេះផងអានេះផងទាំងអស់បានវាជ្រុះបងប្អូនណាវាជ្រុះពេលកុំប៉ះវាខ្យល់អីកុំនេះអីវាអត់ជ្រុះទេបាន4 5បងប្អូនអានេះទុំខ្លាំងនេះមិនម៉េចយើងមិនម៉េចខ្ញុំទៅដល់ផ្ទះអីខ្ញុំហូបអាហូបមួយហូបអានេះមួយបងមុននេះទៅវាទុំចាស់ទុំច្រើននេះចាស់ហៀងនេះសតាន់តិចទេអត់ទុំបងប្អូនវាទុំច្រើនណាប្រហែលអស់ហើយបងប្អូនប្រហែលអស់ហើយមិញអាហ្នឹងខ្ញុំស្រឡឹងទៅពីឃើញហ្មងប្រហែលអស់ហើយបងប្អូនណាអស់ហើយតដល់2 3ថ្ងៃទៀតអីយើងមើលទៅឃើញក្រហមក្បាលវាខ្លះហើយទៅដោយសារតែលបងនៅបានធ្វើបងលបងមុខជាចឹងគូចេញជោតចាហៀងតបានធ្វើដែរលុះវាលុះវាចិត្តហ្នឹងបងប្អូនអញ្ចឹងចេញគូចេញចូលស៊ីស្វាយផឹកដែរងាកឡើងស៊ីអញ្ចឹងយើងព្រឺអត់ទាន់ស៊ីផ្លែអីស៊ីទៅបងប្អូនណាជ្រុះហ្នឹងក៏ស៊ីផ្លែខ្លែវាទុំឆ្ងាញ់ណាស់បងប្អូនណាទុំហ្នឹងអញ្ចឹងយើងត្រូវមិនមកបេះអាហ្នឹងរៀងមុំមុំអីយើងបេះទុកទៅណាទុំក្បាលវាទុំមុំមុំបេះទុកទៅអាហ្នឹងនិយាយអ្នកខ្លះអត់មានដើមហ្នឹងទេបងប្អូនណាផ្លែខ្លែបហ្នឹងផ្ទះមួយមួយអត់សូវមានទេឥឡូវដើមហ្នឹងយូរណាពីជីដូនជីតាមកយូរឆ្នាំណាពូជវាបងប្អូនណាអញ្ចឹងផ្ទះខ្លះអត់មានទេណាបងប្អូនមានស្វាយកាមានទេផ្ទះសបោកាមានច្រើនច្រើនបងប្អូនក៏តាមផ្ទះសបោច្រើនបើគឺពូជស្វាយនេះអត់សូវមានទេឥឡូវបងប្អូនអត់សូវមានអញ្ចឹងយើងត្រូវមិនមកត្រូវបដោះអាហារអាហារទៅបងប្អូនទុកអាហារទៅយើងដោយសារតែវាទុំវាឆ្ងាញ់បងប្អូនទុំរសជាតិវាឆ្ងាញ់ហើយយើងលក់បានទៀតបងប្អូនលក់ស្រួលគេទិញណាយកទៅផ្សាយគេទិញណាគឺបានថ្លៃទៀតទុំកាលវាទុំខ្ញុំហេមពិតបានមួយដើមបងប្អូនមួយដើមការខ្ញុំដាំការពិតខ្ញុំដឹងតែផ្លែនេះផ្លែខ្លែទេបងប្អូនណាការដាំបដោះកូនណាបដោះកូនតែការមៀទេបងប្អូនណានឹងស្វាយថៃនោះមួយដើមអញ្ចឹងការបដោះដឹងមិនបងប្អូនចិត្តតាមនេះទេនៅដល់គ្រាប់ទៅពិតបដោះគ្រាប់តែកៅមានទាំងអស់ទេនឹងស្វាយថៃនោះមកដាក់ពីរដើមបានវាងាប់អស់មួយដើមហើយការបដោះមើលទៅមិនបានចេញមកស្វាយខ្លែណាស្គុយបងបានគ្រាប់មកពីណាតែខ្ញុំច្រឡំអីកាលនោះបងប្អូនបដោះតែច្រឡំអីទៅពេចមើលទៅបានអានេះមួយដើមចឹងសមមកថាវានេះវាស្ទើរខ្លាំងបងប្អូនតដល់ពី3ថ្ងៃទៀតណាបងប្អូនពី3ថ្ងៃទៀតវីដេអូមានតែប៉ុណ្្នឹងឯណាបងប្អូនមានតែប៉ុណ្្នឹងឯងគ្រាន់ខ្ញុំដើរនេះឃើញស្វាយវាតែខ្លាយវានេះបងវាអាហើយវាទុំអាខ្លះវាខ្ចីបងប្អូនចឹងត្រូវការបេះបន្ទង់ទេបងប្អូនអរគុណបងប្អូនច្រើនណាស់បងប្អូនជួយស្ដាប់ម្នាក់មួយផងណាបងប្អូនស្ដាប់ម្នាក់មួយផងនឹងបានខ្ញុំ upload វីដេអូទៅគ្រាន់បានដល់បងប្អូនទាំងអស់គ្នាអរគុណបងប្អូនច្រើនណាស់បងប្អូន bye bye អរគុណច្រើន។